Anh nó chở hẳn đây là Chà một lần mà rồi play vậy nó thả trò tiết Rồi rồi Anh khơi buồn sốt mà lúc nó tức sợ nó sợ nó tiết rồi Mách nha mẹ Dì Tham thấu đấy Chuông chuông thấu mà phi liên đi con đâu Đồ dũ Nhi đồ mong đồ mắt សួស្តីប្រិមត្តគ្រូទេសនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះពេលវេលាដែលលោកអ្នកកំពុងតែតឹងរងចាំគឺបានឈានចូលមកដល់ហើយនេះគឺជាការប្រកួតដ៏អស្ចារ្យដែលមិនធ្លាប់មានពីមុនមកនៅលើពិភពលោកតែម្ដងនេះគឺជាការប្រកួតដ៏អស្ចារ្យការប្រកួតនៅលើពិភពលោកជាទូទៅគឺគេប្រកួតតែ12ទឹកតែប៉ុណ្ណោះរីឯការប្រកួតនៅក្នុងស្រុកខ្មែររបស់យើងវិញគឺមានការប្រកួតតែ5ទឹកទេក្នុងមួយទឹកប្រកួត3នាទីសម្រាប់ឲ្យទឹក2នាទីប៉ុ
ទឹកកីឡាករបង្គោលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារស់សង្ហាមុខមមវងណយអូប្រជាជនធម្មតាមែនបាទបាទរីឯកីឡាករបង្គោលខៀវដែលនៅខាងស្ដាំដៃរបស់ខ្ញុំអានេះវិញបាទគឺកីឡាករដែលមកពីប្រទេសបារាំង ម៉ាញ៉ាកូវ៉ាវបារីអាញាកដាជាអ្នកកាត់សេចក្តីក្នុងការប្រកួតដណ្ដើមពានរង្វាន់ទឹកច្រើនឈ្នះច្រើនគឺតម្រូវទៅលោកធីណារិតអរគុណច្រើនឥឡូវនេះអាញាកដាក៏បានឡើងមកដល់លើសង្វៀនរីឯកីឡាករក៏បានត្រៀមខ្លួនរួចជាស្រេចបាទសូមទស្សនាការប្រកួតដូចតទៅ បាទខ្ញុំបាទសូមធ្វើការជម្រាបជូនបន្ថែមតទៅទៅនឹងប្រវត្តិសង្ខេបរបស់កីឡាករទាំងពីរបន្តិចសិនបាទបាទកីឡាករបង្គោលខៀវបាទគេមានវ័យ26ឆ្នាំកំពស់1.82ម៉ែត្របាទប្រវត្តិនៃការប្រកួតកន្លងមកធ្លាប់ប្រកួតបានចិត្តសំឡងឈ្នះ62ដងស្មើ6ដងចាញ់2ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតក្រោមកណ្ដាប់ដៃថ្មីជើង រួមជាមួយនឹងជង្គង់ក៏ដូចជាកាយរបស់ខ្លួនបានរហូតដល់23.5ដងហើយណាបាទវ៉ាវមិនធម្មតាទេប្រវត្តិរបស់កីឡាករបង្គោលខៀវបាទជាកីឡាករដែលមកពីប្រទេសបារាំងបាទក្លែងមកមើលប្រវត្តិកីឡាករបង្គោលក្រហមដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងវិញបាទគឺកីឡាករវងណយគេមានវ័យ26 ឆ្នាំទម្ងន់ 69 គីឡូក្រាមដូចគ្នាកំពស់ 1.8 សិន ប្រព័ន្ធនៃការប្រកួតមួយរយដងចាញ់ដល់ដងមិនដែលស្គាល់ពាក្យថាស្មើសុំអីតែម្ដងទេបាទអូខ្លាំងណាស់វងណយបាទហើយក្នុងនោះប្រព័ន្ធនៃការប្រកួតបាទការឈ្នះ100ដងរបស់គាត់នេះអ្វីដែលអស្ចារ្យបំផុតនៅប្រិមត្តទស្សនិកជនគឺគាត់ធ្លាប់បានទទួលគូប្រកួតឲ្យសន្លប់នឹងបោះបង់ចោលការប្រកួតនៅលើសង្វេយគឺថាដេកខ្ពស់ស្អាតតែម្ដងគឺបានរហូតដល់50ដងអូហូយមិនធម្មតាទេ 50ដងបាទអញ្ចឹងយើងឃើញថាកីឡាករទាំងពីរនេះគឺសុទ្ធតែជាកីឡាករដែលខ្លាំងខ្លាំងដូចគ្នាបាទកម្មវិធីប្រកួតទឹកច្រើនឈ្នះច្រើនគឺឧបត្ថម្ភដោយឆ្នោតមហាសំណាងទឹកច្រើនតែម្ដងបាទគឺទឹកច្រើនឈ្នះច្រើនហើយក៏សូមបញ្ជាក់ផងដែរថាជាមួយនឹងក្រុមហ៊ុនឆ្នោតមហាសំណាងមានបន្ថែមជូននៅប្រូម៉ូសិនពិសេស ពិសេសលើពិសេសថែមទៀតនោះគឺសម្រាប់អ្នកទិញឆ្នោតកោនៅថ្ងៃទី31ខែតុលាឆ្នាំ2017នេះនឹងទទួលបានទឹក20%បន្ថែមសម្រាប់ឆ្នោតកោគ្រប់ប្រភេទអូច្រើនមែនទែនបាទរហូតដល់20%ឯនោះបាទហើយសម្រាប់ការផ្ដល់ជូននេះគឺមានរយៈពេលតែមួយថ្ងៃប៉ុណ្ណោះបាទប្រិមត្តទូរទស្សនិកជនបាទតែមួយថ្ងៃទេអញ្ចឹងយើងចង់ដឹងថាតើកីឡាកររូបណាដែលស៊ូបានច្រើនជាងគេហើយស៊ូបានយូរជាងគេនៅក្នុងកម្មវិធី ច្រើនឈ្នះច្រើនបាទឥឡូវយើងចាំមើលបងប្អូនគ្នាបន្តទៀតបាទទឹកទី1អឡានីកាឡាកូនពូលខ្ញុំនឹងបងប្អូនមកបង្គំតែឈរត្រោនទៅហើយឲ្យទៅជិតបង្គោលខៀវថាមួយខ្សឹបព្រោះតែថាបន្តិចឯនោះពលលឿនមួយដៃវិញផាច់ចំតាមអ្នកប្រាប្រែសិទ្ធិជនណាអ៊ីសាមអ៊ីសាមអាយយោអាណ້ອຍយោអាប្រាំងសាមអាយមើលមានអាប្រាំងលោកព្រះស៊ីដាច់អាណ້ອຍហ្មងអាប្រាំងដឹងក្លោកមានធានណ້ອຍឯង ចាំមើលទៅចឹងបើការប្រកួតទឹកទី1បានបញ្ចប់បាត់ទៅហើយបាទឥឡូវនឹងស្រាប់តែឃើញអាញាកណ្ដាលហៅមកវាយទឹកទី2បន្តទៀតបាទអត់ជុលអត់ជុលដូចគ្នាបាទហើយខ្ញុំតែជាអ្នកថាទីបាយគ្រឹះបន្តទៅគេវាយទឹកទី2មិនអត់ជុលនិយាយធំអត់ជុលអត់ជុលទឹកនេះបាត់ទៀតទៅហើយបាទអូយគួរឲ្យសោកស្ដាយមែនទែនកំពុងតែជក់
ิดมิดอารมณ์คลังบ้องบ่าแล้วเนี่ยญากระตึกไปมาไว้บ่ต่อទៀតนะประมิตรตุเตสริกชนบ่าไอ้ยายบ่ดาลึงจะเอาตึกนะไอ้ปุ๊กมันดักเกมออลแรงจังยูคังเอาบ่าแล้วนี่ก็โจลទៅหาโจลទៅข้างใต้7จับบ้านบ้าโสำราญเด้อสำราญไปสำราญบ้านเด้อវិញញ៉ាកដាឈាមច្រមុះបាត់ឈាមច្រមុះអញ្ញាកដាបាត់ហើយឈាមមកឈាមហើយទឹកទី6ពុកទឹកទី13ពុកទឹកទី17ពុកទឹកទី20ពុកទឹកទី21ពុកចប់ទឹកទី22អេអត់ឲ្យចាប់អីអេចុះណាទឹកហ្នឹងក៏វាយអត់ជប់ផងនេះរឿងងល់ហើយអាណាច្រើនជាងអេអាណាឈប់ឈប់ទឹកច្រើនចឹងឈួតទេអីអូយដល់កោមកណែឲ្យទឹកអីគេនេះឲ្យទឹកញ៉ៃញ៉ៃមែននេះទឹកទី23ខ្ញុំមិនដឹងថាលក្ខខណ្ឌនៃការប្រកួតនេះបាទគឺមិនដឹងថាប្រកួតប្រមាណនាទីនេះក្នុងមួយទឹកបាទការប្រកួតនេះកំពុងតែជក់ចិត្តមិនអារម្មណ៍ខ្លាំងមែនទេបាទយើងក៏លេចទៅមើលបង្គោលក្រហមឯនោះបាទយ៉ាងពីបឹងបាទខ្ញុំមិនដឹងថាលក្ខខណ្ឌនៃការប្រកួតនេះបាទគឺមិនដឹងថាប្រកួតប្រមាណនាទីនេះក្នុងមួយទឹកបាទអត់ហងភីវបាទឡានគឺពិតជាជួយចិត្តប្រដារំខ្លាំងមែនទែនប្រិមិត្តទូរទស្សន៍នឹងជុំមកសូមបន្តទស្សនាការប្រកួតជាបន្តទៀតបាទអើល្អចំចំហ្មងតែមិនដឹងងាប់បាត់បារាំងវាខ្លោចបាត់អូលុកស្នោតមែនបាទលុកស្នោតបងពូពូខ្ញុំមិនច្រឡឹកអស់ហើយហើយអស់ហើយមិនបានបើកទេគឺកាត់ឡើងទៅចូលលេងហើយមកលេងមួយយសមមែនកាត់មកលេងមួយយសមដល់សិនណាយាយញ៉ាប់លបលុយចាចាអើលុយគេតែមិនចឹងក៏មិនចេះអរលោកលោកស្រីនៅកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈនេះព្រឹត្តិការណ៍ដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំនោះគឺវគ្គប្រកាសលទ្ធផលក៏បានឈានចូលមកដល់ដូច្នេះនៅក្នុងការប្រកួតនេះអ្នកឈ្នះអ្នកឈ្នះគឺមិនបានទាំងពីរដោយសារតែការប្រកួតចប់ទឹកទី23ទៅហើយនៅតែរកអ្នកឈ្នះមិនទាន់ឃើញទៀតនោះពីកម្មវិធីរបស់យើងនឹងបន្ថែមការប្រកួតរហូតដល់235ទឹកបន្ថែមទៀតអាសន្លប់អស់បាត់ហើយវ័យ23ទឹកហើយមិនដឹងឈ្នះចាញ់ឆ្នោតមហាចំណាំងទឹកច្រើនឈ្នះច្រើន